អត់បានថាកូនទាំងអស់នោះវាមិនមែនអាចលុះនៅក្នុងអំណាចនៃសង្ខារធម៌ដែលយើងគិតថាយើងបញ្ជាបានយ៉ាងណាគឺបានយ៉ាងនោះតាមចិត្តយើងអត់ទេអញ្ចឹងបានពុទ្ធលោកពោលអំពីសង្ខារមិនទៀងសង្ខារជាទុក្ខសង្ខារជារបស់មិនមែនខ្លួនមិនមែនសត្វមិនមែនបុគ្គលមិនមែនមនុស្សមិនមែនទេវតាគឺមានត្រឹមតែសភាវៈដែលតតែងសត្វឲ្យមានការកើតចាស់ជឺស្លាប់ប្រត់ប្រាស់ចាកកំត្រកូលគ្រួសារគ្រប់គ្នាទាំងអស់ហើយធម៌ទាំងឡាយនេះគឺតែងតែប្រព្រឹត្តទៅមិនថាតែមនុស្សមិនថាទេវតាមានព្រំទាំងឡាយណាទេគឺត្រូវតែកើតមានគ្រប់គ្នាបើយើងនិយាយអំពីសច្ចភាពនៃសង្ខារធម៌នេះទៅវិញនៅពេលណាដែលយើងអត់បានគិតហើយនៅពេលណាដែលយើងអត់បានគិតនៅពេលនោះសេចក្តីចម្ពាក់វាកើតក្នុងអារម្មណ៍ហើយជួងកាលសេចក្តីដែលគិតវាមិនជាគិតសម្រាប់ដោះក្នុងអារម្មណ៍យើងគិតទៅជាគិតសម្រាប់ចងអារម្មណ៍យល់ថាគិតមួយគិតសម្រាប់ដោះចិត្តគិតមួយគិតសម្រាប់ជាប់ចិត្តលះហើយសេចក្តីគិតសម្រាប់ដោះចិត្តនិងសេចក្តីជាប់ចិត្តសម្រាប់មនុស្សជាទូទៅគឺចូលចិត្តតែគិតពីរឿងជាប់ចិត្តរឿងដោះចិត្តមិនចូលចិត្តគិតទេព្រោះអត់ចង់បានព្រោះសន្តានចិត្តរបស់សត្វគឺវាតែងតែដិតដានជាប់មកជាមួយនៅសេចក្តីពេញចិត្តនៅសេចក្តីប្រាថ្នានៅសេចក្តីហួងហែងថានេះជាខ្លួនអញនេះកូនរបស់អញនេះនោះជារបស់អញទាំងអស់សត្វតែគិតនៅក្នុងសន្តានចិត្តហ្នឹងមួយថ្ងៃមួយថ្ងៃមិនដែលគិតថាគិតនឹងបែកក្រុមគ្រួសារឬក៏គិតថានឹងប្រត់ប្រាស់អ្នកណាមួយទេក្នុងសមាជិកតកូលរបស់យើងអត់បានគិតទាំងអស់គឺគិតតែពីគេហៅថាគិតពីរឿងចម្ពាក់គិតពីរឿងចម្ពាក់អញ្ចឹងហើយនៅពេលណាដែលគិតពីរឿងចម្ពាក់អញ្ចឹងបានអ្នកខ្លះចម្ពាក់រហូតទល់ចាស់ទៅរកធ្វើទៀនសិលភាវនីអត់ឃើញទេទៅដោយការគិតអំពីសេចក្តីចម្ពាក់ហ្នឹងម្ល៉េះហើយនៅពេលណាដែលចម្ពាក់សួរថាហេតុអីក៏មិនលះបង់សួរថាមកទីនៅតែប្រាថ្នាប្រាថ្នាជាហេតុនាំឲ្យជាប់នៅពេលណាដែលប្រាថ្នាគឺឧបាទានវាខាំងយើងឲ្យនៅមួយកន្លែងខាំងចិត្តខាំងគំនិតរបស់យើងវាអមជាមួយនឹងអវិជ្ជាគឺជាសេចក្តីគេថាស្លង់គំនិតឬក៏យើងហៅថាសេចក្តីល្ងិតល្ងងនៅក្នុងសន្តានចិត្តវាធ្វើឲ្យយើងគិតមិនយល់ធ្វើឲ្យយើងគិតមិនឃើញអញ្ចឹងហើយបានចំណុចហ្នឹងគឺមនុស្សយើងអត់បានត្រៀមលក្ខណៈយើងប្រើភាសាថាមិនបានត្រៀមលក្ខណៈដល់តែពេលដែលវាកើតឡើងមកអាសន្នកើតឡើងមកគឺកើតការភ័យការស្លុតមកដោយខ្លួនឯងមិនបានត្រៀមអារម្មណ៍មិនបានពិចារណាចំពោះសភាវៈជួបនឹងព្រាត់ដែលជាគូនឹងគ្នាអញ្ចឹងហើយបាននៅពេលណាសមាជិកក្នុងក្រុមគ្រួសាររបស់យើងនៅពេលណាមានណាមួយកើតបញ្ហាឈឺស្កាត់ឬក៏អស់ជីវិតកើតឡើងគឺសេចក្តីស្លុតកើតឡើងមកស្លុតជួងកាលសក់សក់ដូចក្នុងថ្ងៃនេះអញ្ចឹងសក់សក់កូនក៏បានស្លាប់ចោលឪពុកចោលម្ដាយនេះចោលម្ដាយនៅតែពេលដែលសេចក្តីស្លាប់នឹងវាចូលមកដល់បានយើងភ្ញាក់ព្រឺតអស់កូនអញទៅចោលអញថានេះកូនអញហើយកុំថាកូនអញទៅចោលអញសំបីតែខ្លួនយើងក៏ទៅចោលខ្លួនយើងដូចគ្នាដែរយើងអត់បានគិតដំបងឡើយគេថាយើងឃើញអំពីសេចក្តីស្លាប់របស់គេយើងអត់បានគិតទេអត់បានគិតថាយើងត្រូវស្លាប់ដូចគេដែរអត់បានគិតកូនគេស្លាប់យើងអត់បានគិតថាអូសង្ខារមិនទៀងទេមនុស្សគ្រប់គ្នាកូនអញខ្លួនអញក៏សត្វតែស្លាប់ដូចគ្នាយើងឃើញសេចក្តីទុកទាំងអស់នោះសួរថាទុកនោះវាកើតសម្រាប់តែយើងតែម្នាក់ទេឬក៏យ៉ាងម៉េចហើយសេចក្តីស្លាប់នោះវាកើតតែក្នុងផ្ទះយើងតែម្នាក់ទេឬក៏យ៉ាងម៉េចអត់ទេតដាសួរយើងដើរកំឋាននៅក្នុងប្រទេសតាក្រៅប្រទេសក៏ដោយគឺក្នុងតកូលណាក៏ដោយក្រុមញាតិណាក៏ដោយក៏មានសេចក្តីស្លាប់ដូចគ្នាទាំងអស់ជៀសមិនផុតរត់មិនរួចព្រោះយើងបដោះពូជស្លាប់នោះនៅក្នុងអត្តភាពរបស់យើងហើយអញ្ចឹងបានប្រពុតជាម្ចាស់លោកសម្ដែងថាណដ្ឋិខន្ធាបរមាទុក្ខាលោកថាខន្ធនឹងគឺជាសេចក្តីទុក្ខជាប្រមាណណាស់ខន្ធនឹងវាជាប្រជុំទៅដោយរោគ
រោគកើតឡើងប្រជុំមិនថាចាស់មិនថាក្មេងកាយឈឺស្កាត់គឺកើតឡើងគ្រប់គ្នាទាំងអស់នេះកើតឡើងគ្រប់គ្នាលហើយនៅពេលណាដែលវាកើតឡើងសេចក្តីទុក្ខក៏វាប្រកាសឡើងដល់យើងដូចគ្នាចឹងដែរដូចគ្នាហើយសេចក្តីទុក្ខដែលកើតឡើងទាំងអស់សម្រាប់សន្តានចិត្តរបស់យើងវាអត់មានអីទេគឺកើតព្រោះតែសេចក្តីស្រឡាញ់តែមួយគត់បើសិនជាយើងមានសេចក្តីស្រឡាញ់ខ្លាំងសេចក្តីទុក្ខរបស់យើងក៏ខ្លាំងដូចគ្នាដែរណាបើយើងស្រឡាញ់តិចសេចក្តីទុក្ខក៏តិចដូចគ្នាដែរណាហ្នឹងចឹងព្រោះពុទ្ធជាម្ចាស់គឺលោកបានសំដែងអំពីសេចក្តីស្រឡាញ់ហើយនឹងសេចក្តីទុក្ខដែលជាគូនឹងគ្នានៅពេលណាដែលកើតមាននៅសេចក្តីស្រឡាញ់កាលណាសេចក្តីទុក្ខក៏កើតមានក្នុងសម័យកាលនោះក្នុងសម័យកាលនោះលុះត្រាតែយើងអប់រំចិត្តរបស់យើងឲ្យឃើញធម៌ឲ្យឃើញថាធម៌មិនទៀងកូនមិនទៀងខ្លួនអញមិនទៀងម៉ែមិនទៀងផ្ទះមិនទៀងអ្វីអ្វីគឺអត់ទៀងហើយអ្វីអ្វីគឺសត្វតែជារបស់ទុក្ខវាមិនឋិតថេរសម្រាប់យើងហើយក៏មិនមែនជារបស់យើងគឺជាអនត្តាធម៌អនត្តាធម៌បានន័យថាវាមិនមែនជារបស់សត្វណាមួយហើយក៏មិនមែនយើងចង់បានឲ្យតាមចិត្តដូចយើងដែរអត់មានថាចង់រស់រស់បានទៅតាមចិត្តយើងរហូតមិនចង់ស្លាប់បានតាមយើងអត់ទេអនត្តាធម៌បើថាត្រូវស្លាប់ស្លាប់ហើយបើថាត្រូវអស់អាយុអស់អាយុហើយអត់មានលុះក្នុងបង្គាប់យើងបានទេទោះបីតែយើងចង់ឲ្យកូនរស់វិញក៏ដោយក៏អត់បានដែរចង់ឲ្យកូនរបស់យើងមានជីវិតជួបជុំយើងវិញក៏អត់បានម្ល៉េះហើយសេចក្តីស្រឡាញ់ដែលយើងបានគិតយើងអត់បានគិតពិចារណាហេតុផលទាំងអស់ដល់តែអញ្ចឹងទៅយើងមានការសោយសោកឲ្យគិតថាខ្លួនឯងទទួលរងទុកប៉ុនពេកណាស់ប៉ិនបើយើងងាកទៅជុំវិញខ្លួនយើងវិញពីផ្ទះយើងចេញទៅថាឋានណាដែលមិនមានក្នុងតកូលនោះមានសមាជិកស្លាប់មានសមាជិកស្លាប់ដូចគ្នាក្រាន់តែមុនហើយនឹងក្រោយប៉ុណ្ណោះហើយសេចក្តីស្លាប់នឹងក៏តបងឡើយស្លាប់ចំពោះតាគេជួងកាលសេចក្តីស្លាប់កើតចំពោះកូនយើងក៏ពិតមែនហើយសេចក្តីស្លាប់ទាំងអស់នោះក៏ប្រកាសចំពោះខ្លួនយើងគ្រប់គ្នាដែរនេះគ្រប់គ្នាដែរអត់មានថាកើតចំពោះអ្នកណាមួយទេគឺកើតគ្រប់តែគ្នាហ្មងធម៌នឹងគឺវាចឹងកើតគ្រប់គ្នាព្រោះសេចក្តីស្លាប់វាមានហេតុខាងដើមគឺកើតបើយើងកុំកើតគឺវាមិនស្លាប់ទេបើយើងមិនកើតគឺវាមិនស្លាប់អញ្ចឹងតែយើងនៅតែកើតគឺនៅតែស្លាប់នៅពេលណាដែលយើងមិនបានពិចារណាឃើញធម៌ហើយយើងមិនបានអប់រំចិត្តឲ្យឃើញនៅផ្លូវធម៌ទេគឺយើងអត់បានពិចារណាថាតើធម៌ហ្នឹងវាមានសភាពយ៉ាងម៉េចទេយើងក្រន់តែដឹងក្រន់តែយល់ក្រន់តែពិចារណាជួងកាលពិចារណាទៅវាមិនឃើញធម៌ថាយ៉ាងម៉េចទៅទៀតមិនដឹងជាទៅជាស្អីមកជាស្អីអត់បានឃើញថាសភាវៈរបស់យើងអញ្ចឹងហើយម្ល៉េះហើយមនុស្សម្នាក់ម្នាក់រស់នៅគឺអោបប្រសើរទៅដោយសេចក្តីជំពាក់ចិត្តតែទៅជំពាក់ចិត្តហើយរឿងហ្នឹងមិនមែនថាយើងទេគ្រប់តែគ្នាហ្នឹងថាសម័យមុនមុនហ្នឹងក៏មានរឿងនៃទៀនពុទ្ធជាម្ចាស់ក៏ដូចជាការលើកឡើងសម្ដែងរបស់ព្រះយេហូវ៉ាជាហែមកគឺមានគ្រប់សម័យកាលហ្នឹងពុទ្ធធម៌ហ្នឹងគឺវាមានអញ្ចឹងអញ្ចឹងបាននៅក្នុងសម័យកាលពពោធិសត្វលោកកើតជាសជាតិមាណពណាកើតជាសជាតិមាណពនៅក្នុងសម័យកាលកើតជាសជាតិមាណពគឺមានគ្រួសារហ្នឹងជាកូនជាចៅពូតផ្ដុំគ្នាអញ្ចឹងហើយមានការស្រឡាញ់ពេញចិត្តដល់គ្នានឹងគ្នាឪពុកម្ដាយនិងកូនមានសង្កហធម៌ព្រមហិធម៌ល្អมันចេះមានបញ្ហាយទេនៅពេលដែលឪពុកម្ដាយចាស់ជរាគឺឪពុករបស់សជាតមាណពគឺបានថែរក្សាបីបាច់ដោយសេចក្តីគោរពប៉ុន្តែនេះអសភាពមិនទៀងវាតែងតែប្រែប្រួលយប់ថ្ងៃជាតែកន្លងទៅអាជីវិតហ្នឹងវាជាតែទៅសន្សំសន្សំបន្តិចម្ដងដែរនៅពេលហ្នឹងឪពុកហ្នឹងគឺធ្លាក់ខ្លួនឈឺឈឺស្លាប់ទៅតែម្ដងអត់មែននៅយូរទេស្លាប់តែម្ដងដល់អាភ្លាមភ្លាមដែលស្លាប់ទៅតែម្ដងដល់សេចក្តីស្រឡាញ់របស់ឪពុកសជាតមាណពចំពោះជីតារបស់សជាតមាណពហ្នឹងខ្លាំងពេកដល់ឪពុកស្លាប់ទៅយំមកយំសោយសោកស្ដាយរៀបរាប់ហើយយំរបស់គាត់ហ្នឹងគឺយំមិនធម្មតាទេយំដោយសេចក្តីស្រឡាញ់អាល័យមិនចង់ព្រាត់
ប៉ុន្តែមច្ចរាជគឺត្រូវតែព្រាត់ត្រូវតែស្លាប់បាត់បង់ជីវិតអញ្ចឹងសេចក្តីស្លាប់ហើយក្នុងសម័យកាលដែលស្លាប់ទៅហើយយំសោកខ្សឹកខ្សួលដល់តែយកទៅកប់រៀបចំបញ្ចុះបញ្ចុះរួចរាល់ធ្វើបន់រួចរាល់កាលណាក្នុងថ្ងៃណាពេលណាក៏ដោយក៏គាត់នៅតែនឹងមុខភ្នោឪពុករបស់គាត់ហ្នឹងគាត់អត់ទៅណាទេហើយឲ្យគេរៀបចំបាយមកស្ពកមកស្ពកមកថាសមកថាសយកទៅតាតាមពេលវេលាហ្នឹងគឺទៀងទាត់ណាធ្លាប់មកលោកឪពុកម៉ោងនេះពិសានេះលោកឪពុកម៉ោងនោះពិសានោះគាត់រៀបទៅតាមដូចឪពុកគាត់នៅរស់ចឹងហើយឲ្យគេលើកយកទៅឲ្យដាក់នៅមុខភ្នោឪពុករបស់គាត់ហើយទៅយំក្បែរភ្នោហ្នឹងហើយរៀបរាប់តោលោកឪពុកលោកឪពុកងើបឡើងក្រោកឡើងពិសាបាយខ្ញុំបានរៀបចំឲ្យមកហូបចំណីដែលលោកឪពុកចូលចិត្តអ្វីគ្រប់យ៉ាងដែលលោកឪពុកត្រូវការខ្ញុំរៀបឲ្យទាំងអស់ណាដោយសេចក្តីដែលវាអាឡ័យរៀបរាប់ឲ្យរឿងរ៉ាវលោកឪពុកនៅជាមួយយើងនេះដូចយើងចឹងនៅជាមួយក្រុមគ្រួសារកូនចៅនៅឃើញឲ្យកូននេះវាល្អកូននេះមិនណែធ្វើឲ្យឪពុកពិបាកម្ដាយពិបាកជាកូនល្អជាកូនគួរជាទីស្រឡាញ់ជាទីពេញចិត្តនេះចេះតែនឹកឃើញចឹងដល់តែពេលណាកាន់តែនឹកឃើញសេចក្តីកំសត់វាជាកើតឡើងរហូតដល់ទប់ទឹកភ្នែកមិនបានហាក់ដូចជាឃើញកូននៅនឹងមុខនឹងមុខនេះដោយមនោសញ្ចេតនាហ្នឹងដល់អញ្ចឹងគាត់រៀបរាប់មិនតិចយំរាល់ថ្ងៃយំរហូតដល់លែងឃ្លានបាយឃ្លានទឹកឲ្យទាំងអស់ចាប់ពីឪពុកនឹងស្លាប់ទៅបានសេចក្តីមនុស្សជាកូនគិតថាអត់ណោលោកឪពុកអញបើបដោយអញ្ចឹងថ្ងៃណាមួយមិនយូរមិនឆាប់ទេគាត់ប្រកាសជាស្លាប់នឹងអត់បាយនឹងតែមកព្រោះអត់មានពិសាយទាំងអស់គឺគិតតែពីយំនៅមុខភ្នោជីតាហ្នឹងអញ្ចឹងមិនដឹងថារកវិធីណាជួយរំលឹកលោកឪពុកនឹងឲ្យបានធាក់ខ្លួនឡើងវិញដើម្បីកំចាត់បងសេចក្តីសោកនៅពេលហ្នឹងដើរដើរទៅតាមស្រុកទៅយ៉ាប់ដល់ជាស្រុកវាជួនគេថាគោវាស្លាប់ដល់ស្លាប់ទៅគេចោលគេមិនយកមកស៊ីអីចឹងទៅក៏នឹកឃើញថាល្អមានហេតុសម្រាប់ជួយលោកឪពុករបស់ខ្ញុំបានហើយក៏អស់គោនឹងទៅយកទៅដាក់ក្បែរភ្នោទៅដាក់ក្បែរភ្នោជីតាទៅក្បែរឪពុកទៅគៀនមកខាងឪពុកហើយដល់អញ្ចឹងទៅឪពុកនៅតែយំនឹងហើយសេចក្តីមនុស្សនឹងមិនមាត់ថាម៉េចទេដល់តែយកគោទៅដាក់នៅនឹងហើយស្រាប់តែគាត់ទៅបោចស្មៅមកតែច្រូតស្មៅមកបកក្បាលគោគោហើយហូតស្មៅនឹងមកក្តាប់មកបញ្ចុកមាត់គោណាបញ្ចុកមាត់គោហើយហៅឲ្យគោឲ្យគោចុះគោឯងមិនក៏ដេកគោឯងមិនក៏មិនឡើងស៊ីស្មៅមិនក៏មិនឡើងផឹកទឹកមិនក៏គោឯងនៅដេកធ្វើអីយំដល់អញ្ចឹងទៅរៀបរាប់យំកំសត់ដល់គោឲ្យគោជាទីស្រឡាញ់ពេញចិត្តឯងធ្លាប់ជាសម្លាញ់យើងធ្លាប់យើងប្រាប់ជួររស់ជាកូនស្លូតបូតមិនគួរណាឯងដេកមិនងើបមិនមកស៊ីស្មៅអញ្ចឹងសោះដល់តែរៀបរាប់រៀបរាប់មិនតិចថ្ងៃឯងយូរថ្ងៃរហូតដល់អ្នកស្រុកអ្នកភូមិគេឃើញគាត់នឹងគេសម្គាល់ថាអូសេចក្តីនឹងឈួតហើយឥឡូវនឹងលេចដឹងអីទៅហើយយកស្មៅមួយថ្ងៃមួយថ្ងៃទៅអង្គុយបញ្ចុកឲ្យគោស៊ីនឹងអង្គុយបញ្ចុកឲ្យគោស៊ីហើយគោនឹងងាប់បាត់ទៅហើយគោឯណាវាស៊ីស្មៅកើតផឹកទឹកកើតដល់អញ្ចឹងឮផ្អើលមកភូមិមកស្រុកថាសុជាតិនឹងឈួតដល់តានិយាយឮឮទៅវាឮមកដល់ឪពុកនេះតែកំពុងតែសោយសោកកំពុងតែខ្សឹកខ្សួលដល់តែឮគេនិយាយពីរឿងថាកូនឯងវាឈួតវាលេងដឹងអីស្រាប់តែសោកសោកទៅយកស្មៅឲ្យគោដែលស្លាប់ស៊ីរាល់រាល់ថ្ងៃហើយកូននឹងវាពង្រើផងដល់អញ្ចឹងក៏ហៅកូនមកសួរថានេះកូនហើយកូនឯងយ៉ាងម៉េចក៏ដល់ថ្នាក់ហ្នឹងទៅហើយកូនថាម៉េចលោកឪពុកគេនិយាយពីកូនឯងហ្នឹងទៅផ្អើលពេញភូមិពេញស្រុកថាកូនឯងឈួតហើយរាល់ថ្ងៃយកស្មៅយកទៅឲ្យគោងាប់ស៊ីហើយកូនឯងម៉េចក៏អញ្ចឹងបានកូនសួរទៅឪពុកវិញថាហើយចុះឪពុកអរថ្ងៃទៅយំមុខភ្នោជីតាអរថ្ងៃយកបាយតើអរថ្ងៃហ្នឹងចុះលោកឪពុកនឹងឈួតអីក៏ជាជាមួយនឹងខ្ញុំហ្នឹងណាសួរសួរទៅឪពុកវិញ
បានឪពុកថាឪពុកយកបាយទឹកនំចំណីទៅភ្នោព្រោះឪពុកនឹកស្នោះជីតាឯងស្រឡាញ់ពេញចិត្តមិនចង់ឃ្លាតមិនចង់ព្រាត់ទេនឹកឃើញគាត់នៅក្នុងមុខនឹងមុខលោកឪពុកទ្រាំនឹងការអាឡ័យរបស់គាត់មិនបានទេអាឡ័យគាត់អត់បានទេបានជាលោកឪពុកធ្វើអញ្ចឹងបានសេចក្តីក៏នឹងថានៅលោកឪពុកខ្ញុំតាមពិតខ្ញុំមិនមែនឈួតមិនមែនវង្វេងស្មារតីទេខ្ញុំយកស្មៅទៅឲ្យគោស៊ីនឹងគឺខ្ញុំចង់បញ្ជាក់អំពីសេចក្តីស្លាប់របស់គោនឹងទោះបីតាហៅវាឲ្យវាស៊ីស្មៅយ៉ាងណាក៏វាមិនអាចងើបស៊ីបានដែរទោះបីតាយំស្ដាយសំណោះវាយ៉ាងណាក៏ដោយក៏វាមិនអាចងើបមកវិញបាននៅជាមួយនឹងខ្ញុំដែរយ៉ាងណាលោកឪពុកក៏ដូចគ្នាចឹងដែរមួយថ្ងៃមួយថ្ងៃទៅយំតាភ្នោចីតានឹងយកបាយទៅរាល់ថ្ងៃនឹងគាត់នឹងងើបមកហូបបាយឬក៏យ៉ាងម៉េចអញ្ចឹងបានតាការយំរបស់លោកឪពុកអត់ប្រយោជន៍នឹងវាគ្មានបានប្រយោជន៍អីទេឬកូនថាអញ្ចឹងសោះស្វាងចាស់មកអស់មែនជីវិតតែស្នាប់បាត់ទៅហើយទោះបីខំសឹកសួលសោយសោកយ៉ាងម៉េចក៏អត់បានការបានប្រយោជន៍អីដល់ចាប់ភ្ញាក់ខ្លួនដល់អញ្ចឹងដឹងតើកូនខ្លួនឯងជាបណ្ឌិតកូនខ្លួនឯងជាអ្នកប្រាជ្ញចាប់ពីពេលហ្នឹងទៅឈប់យំឈប់សោយសោករស់នៅខំបំពេញការងារខំប្រព្រឹត្តសេចក្តីល្អលែងយំលែងសោយសោកហើយតាមពិតទៅយើងគ្រប់គ្នាក៏ចឹងដែរយើងយំយើងសោយសោកឥឡូវនិយាយពីការយំសោយសោករបស់យើងបានអីមកអត់មានបានអីបានតែការយំបានតែការបង្ហូរទឹកភ្នែកកូនយើងរស់វិញទេបើថាកូនយើងយំទៅរស់វិញអានឹងខំយំចុះយំហើយយកផ្ដិលយកមកត្រង់ទឹកភ្នែកទៅឲ្យបានពេញផ្ដិលបើថាកំណត់តែយំមកផ្ដិលហ្នឹងឲ្យកូននឹងរស់ឡើងវិញតាមពិតយំរហូតទៅដល់ទឹកភ្នែករបស់យើងហូរទៅជាទន្លេហូរទៅជាសមុទ្រក៏កូនយើងមិនអាចរស់វិញបានដែរអត់រស់វិញបានទេចុះហេតុអីបានយំមកពីអាឡ័យមិនអញ្ចឹងមកពីអាឡ័យយើងស្លាប់កូនតែមួយយើងអាឡ័យចោះផ្ទះគេខ្លះគេស្លាប់ម្ដងទាំងអស់មិនក៏គេមិនអាឡ័យផងមិនក៏អាឡ័យតែយើងណាយើងពិចារណាមើលចោះសេចក្តីទុកនឹងមិនក៏មានតែយើងប្រពុតជាម្ចាស់លោកបានពោសំដែងថាសត្វទាំងឡាយមានកម្មជារបស់ខ្លួនការជួបជាក្រុមគ្រួសារជាកូនជាចៅជាប្តីប្រពន្ធជាម៉ែជាឪជាដូនជាតាគេក៏ពិតមែនប៉ុន្តែរឿងជីវិតនេះគឺអាស្រ័យទៅលើកម្មជាអ្នកតាក់តែងណាកម្មជាអ្នកតាក់តែងអញ្ចឹងបានលោកសម្ដែងថាកម្មងសត្វទេយតិទាំងហៃណបណៃតតាយៈលោកសម្ដែងថាកម្មទាំងឡាយតែងតែចែកសត្វឲ្យខោចទៀបនិងថ្លៃធ្នូឲ្យប្រសើរឲ្យអន់ឲ្យអាយុវែងឲ្យអាយុខ្លីឲ្យល្អឲ្យអាក្រក់គឺសត្វតែមានកម្មជាគ្រឿងចាត់ចែងទាំងអស់ដោយកូនយើងសពថ្ងៃចឹងធម្មតាជីវិតរបស់មនុស្សយើងគិតថាជីវិតកំណត់ច្រើន80ឆ្នាំជាងចាស់ក្នុងសម័យកាលស្ដាយកូនអាយុទំជាង10ឆ្នាំទំ14ឆ្នាំស្លាប់បាត់បង់ជីវិតទៅវាមានកម្មរបស់គេមកវាមានតែប៉ុណ្្នឹងហើយកូនរបស់យើងមកតាមយើងពិចារណាមកថាកើតជាមួយយើងល្អណាស់ជាកូនល្អបើយើងនិយាយភាសាកូនគេថាកូនអតិចេតបុត្រកូនល្អកូនខ្ពង់ខ្ពស់ដឹងក្តីមកមិនបាច់ចាំពិបាកបដៅអីគឺចេះធ្វើសេចក្តីល្អដល់ឯងតែមកអាហ្នឹងលោកថាកូនល្អកូនមានបុណ្យច្រើនកូននឹងកំណើតពីមុនគឺជាទេវតាជួនកាលយើងត្រូវគិតជាកំសោយសោកអាត្មាសុំជូនឲ្យដឹងជួនកាលកូនរបស់យើងដែលមានកំណត់ដូចយើងសរសើរតសាអាឡ័យដែលតសានឹកថាវាល្អកូនវាមានចរិតត្រឹមត្រូវកូនវាជាទីរីករាយកូនមានប្រាជ្ញាឆ្លាតគេថាកូនឆ្លាតយើងអាឡ័យកូនល្អហ្នឹងពេញចិត្តកូនល្អហ្នឹងមិនយើងសោយសោកជួនកាលកូនរបស់យើងនឹងគេក្រំតែមកកើតសម្រាប់គម្រប់ជាតិរបស់គេជាមួយយើងទេជួនកាលកុសលធម៌ដែលគេសន្សំជាតិមុនហ៎គេតកើតជាទេវតាឯនោះទេហើយដល់តែវាអស់អំពីទេវតាមកដល់ផ្លត់សតិអីទៅសោះតែវាមកកើតជាមួយនឹងយើងនេះដល់មកកើតជាមួយយើងមកកតិដែលជាសេចក្តីល្អរបស់គេវានៅតែកើតមកវានៅតែល្អអញ្ចឹង
ហើយដល់តែអកុសលរបស់គេកម្មផលរបស់គេសាងសន្សំមកវាកើតជាមួយយើងគ្រាន់តែគម្រាបគម្រប់ជាតិគម្រប់កំណើតទៅជាមួយតែយើងប៉ុណ្ណឹងហើយប៉ុណ្ណឹងគឺគេស្លាប់បាត់បង់ទៅវិញគេស្លាប់បាត់បង់ទៅវិញហើយស្លាប់ទៅវិញគឺគេទៅការឋានសួគ៌គេទៀតហើយអញ្ចឹងយើងកុំតែសោយសោកឲ្យគេទៅបានកន្លែងសុខស្ងប់គេហើយគេបានកន្លែងសុខហើយមានតែយើងឯងនៅកន្លែងទុកមានតែយើងឯងនៅកន្លែងទុកអញ្ចឹងយើងកុំសោយសោកបើយើងស្រឡាញ់កូនយើងកុំសោយសោកយើងខំប្រឹងបំពេញការងារហើយយើងខំប្រឹងធ្វើបុណ្យកុសលឲ្យទិសទៅឲ្យកូនយើងទើបឈ្មោះថាជាការប្រប្រៃនេះជាការប្រប្រៃយើងស្លាប់តកូនមួយយើងថាយើងសោយទុកសោកណាក្នុងសម័យព្រះនាយអំពីពាន់តលាក់ពាន់តលាក់មានកូន33នាក់ណាកូន33នាក់កូន33នាក់ក្នុងសម័យកាលហ្នឹងมันធម្មតាទេស្រឡាញ់ពេញចិត្តនៅក្នុងក្រុមគ្រួសារហ្នឹងមានការល្អកល្អឿនស្រឡាញ់គ្នាណាហើយពាន់តលាក់ហ្នឹងគឺជាសេនាបតីរបស់ស្ដេចបសេនតិកោសលបសេនតិកោសលនៅក្រុងសាវត្ថីដែលជាស្ដេចធំមានអំណាចហើយសេនាបតីនឹងគឺតែងតែបំពេញរាល់ភារកិច្ចល្អឥតខ្ចោះសម្រាប់ក្រុងនឹងតែមូលសម្រាប់ស្ដេចនឹងប៉ុន្តែអកុសលចាញ់ការញុះញង់របស់ពួកមន្ត្រីខូចខូចពួកពាន់តលាក់នឹងជាមនុស្សល្អដល់តែទៅណាមកណាគេស្រឡាញ់រាប់អានពេញចិត្តច្រើនជួយយកអាសាអ្នកពិបាកជួយយកអាសាអ្នកក្រខ្សត់ជួយរកយុទ្ធធរឲ្យអ្នកដែលគេមូលប្រកាច់អ្នកដែលគេរស់រឿងគ្រប់បែបយ៉ាងដល់តែពេលហ្នឹងអ្នកខូចខូចគេស្អប់ដល់គេស្អប់គេញុះញង់ស្ដាច់ហោបើគាត់មហារាជនៅប៉ុនតលក្ខណាប្តីនៅកំពង់បំផុសបំផុលអ្នកស្រុកអ្នកភូមិហ្នឹងដើម្បីឲ្យគេគ្រប់គ្រងនិងតដាមរាជអំណាចព្រះអង្គហើយបើព្រះអង្គមិនសម្លាប់ប៉ុនតលក្ខនឹងចោលទេអនាគតទៅព្រះអង្គត្រូវអោះអស់រេកបលាំងហើយស្ដេចនឹងខ្វះការពិចារណាគ្រាន់តែឮការណាគឺកាត់ចិត្តអីចង់ដដើមរេកអញអញ្ចឹងប្រើល្បិចប្រើល្បិចប្រើល្បិចឲ្យទៅច្បាំងជាមួយអ្នកបះបោនជាយដែរហើយអ្នកបះបោនឹងអត់មានដណាទេគឺសត្វតែជាមេតបចំណានចំណានស្ដេចនឹងឲ្យទៅធ្វើបំបះបំបោឲ្យបញ្ជូនពាន់តលាក់នឹងទៅគឺនឹងសម្លាប់ចោលតែមកហើយឲ្យទៅពាន់តលាក់នឹងគឺគាត់មានកូន33នាក់ស្ដេចនឹងឲ្យកូននឹងទាំង33នាក់នឹងទៅច្បាំងជាមួយដែរដល់អញ្ចឹងទៅនៅតែប្រពន្ធនៅផ្ទះម្នាក់ឯងទេដល់តែទៅច្បាំងតបគេវាច្រើនស្ដេចនឹងឲ្យតបទៅច្រើនហើយសិតតែចំណានចំណានទៅមានឈ្នះគេណា13នាក់ត្រូវគេពាត់សម្លាប់ចោលទាំងអស់ទាំងឪពុកទាំងកូននេះទាំងឪពុកទាំងកូនសម្លាប់ចោលហើយកាត់ក្បាលយកមកមករាជនីទៀតហើយជួនជាថ្ងៃហ្នឹងនិយាយអំពីប្រពន្ធពាន់តលាក់ហ្នឹងអត់ដឹងថាប្តីស្លាប់កូនស្លាប់ទេថ្ងៃហ្នឹងវាត្រូវនិមន្តព្រះសារីបុត្រនេះព្រះសារីបុត្រនិមន្តមកទទួលចង្ហាន់នៅក្នុងផ្ទះជាមួយព្រះភិក្ខុសង្ឃដល់និមន្តមកទទួលទៅស្រាប់តែកំពុងតែរៀបប្រគេនចង្ហាន់ព្រះសង្ឃគេយកសបត់មកឲ្យតំណែងថាប្តីនឹងកូនត្រូវគេសម្លាប់អស់ហើយគ្រាន់តែមើលសបត់ឡើងកាលណាអត់មាត់ឯនៅស្ងៀមអត់មាត់អត់មានគិតថាស្លុតរន្ធត់អីទេកាត់ចិត្តក្នុងចិត្តពិចារណាថាអត់ជីវិតរបស់មនុស្សមិនទៀងមែនសង្ខារមិនទៀងមែនប្តីជាទីស្រឡាញ់របស់អញកូនទាំង33អ្នកបានស្លាប់ទាំងអស់គ្មានសល់មួយនៅតែអញម្នាក់ឯងដល់អញ្ចឹងមិនមកថាម៉េចទេប្រគេនចង្ហាន់ប្រសង់អញ្ចឹងទៅអាធម្មតាដូចយើងអញ្ចឹងប្រគេនចង្ហាន់ហើយមានភេទជ្ជៈមកទៀតជួនជាទាស័យលើកភេទជ្ជៈមកវាលបោដៃដួលកពុកទៅបែកកែវព្រះសារីបុត្រលោកព្រះរហន្តលោកដឹងថាអើរើសទុកដាក់ទៅធម្មតាកែវដែលវាធ្លាក់បែកទៅហើយវាមិនអាចតភ្ជាប់វិញបានទេអញ្ចឹងកុំតែស្ដាយកុំសំណោះអីអ្នកលោកចង់និយាយឲ្យនាងនឹងដឹងតាមពិតនាងនឹងដឹងទៅហើយពីធွာរឿងបែកនឹងដល់អញ្ចឹងស្វាយបង្គំព្រះសារីបុត្រថាបើពិតលោកម្ចាស់ខ្ញុំកណាមិនទៅស្ដាយមិនទៅសំណោះកែវនឹងទេខ្ញុំកណាក៏មិនទៅរន្ធត់ដែរ
นี่ยขยมกันนะเนี่ยแกเอาสบัดมาเนี่ยก็ได้ก้นแต่งสามสบายเนี่ยระบอกขยมกันนะเนี่ยสลับแต่งอ้อขมิ้นซอลมาเนี่ยที่ขยมกันนะมันสลายสนอเทปองเปรียบโดยจีก้าวได้ใบมันจังตัวใบแต่ขยมยมสลายสนอก็เวมันอายโดยดาวไม่ได้ก็เวมันอายตอบชอบเป็นบ้านได้จังขยมขมิ้นไอเตอร์ซอยซอขมิ้นไอเตอร์สับสนเนี่ยมันยังตะโกนยังมวยสามสบายเนี่ยงอบแต่งอ้อขมิ้นซอลหมดมันธรรมดาเด็กไอ้สลับดอยซาไอ้เทียดแม่นสลับได้ยืนสูงต้องจึงือปนังได้คราดก็แม่นสอนหมดเนี่ยมายืนกึศกูอ่านนัดกูกำซับกูเอารันทดปนเปนะปันตายเนียงอ่านแม่นรันทดได้กึศผ่าสังขาได้กาลางหายจูบหนึ่งครอดกู้จะกูหนึ่งคณีเนี่ยพิจารณาด้วยจิตใจได้ใบแต่จังเอาเทียดใส่เหรอโยตึกกวาดเจ้าตึกดักสรุปโบตึกทวายจังหันภาษาได้จัดอริยเรธรรมดาเนี่ยท่านังจังนะไอ้ดาวแต่ยังอัปมันพิจารณาทอจังงานเดชมาญิปิขังนามจังยังกึศเปลืองจมเปียยังอัปมันกึศเปลืองดอกลายก้อยแต่กึศดาวแต่กึศยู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 เตอร์เนี่ยยูยูเตอร์เจียกาถาแพงแพงกับนิดแพงแพงสมาร์ดใดยูยูยังเล่นเธอไอ้กาเล่นเธอไอ้บานเสกได้ตกน้องไปชื่อจับอ่ะอะไรชื่อจับอ่ะมันกลัวบานะเนี่ยจูนกาเทียชื่อจับเทียดยืนจังធ្វើដល់ពេលហើយមិនគួរណាបដឲ្យកូនស្លាប់ចឹងចុះឈឺចាប់ណាកើតតែចិត្តស្ដាយឈឺចាប់កើតឡើងកុំឈឺចាប់វាអត់អំពើទេគ្មានបានអីទេហេតុបច្ច័យកម្មផលរបស់សត្វញោមត្រូវពិចារណាថាជីវិតមានកំណត់កម្មកំណត់មកប៉ុណ្ណាគឺបានប៉ុណ្ណោះណាអាត្មាលើករឿងចាក់ស្ដែងពីកម្មឲ្យញោមដឹងនៅស្រុកអាត្មាធ្វើពេទ្យចឹងដែរញាំពីកូននៅក្នុងផ្ទះវាឈឺរៀកហើយឆ្នាំពេញឲ្យផ្ទះពេញទៅទូហើយដល់វារៀកខ្លាំងពេកទៅវាលែងនឹកឃើញរឿងឆ្នាំអីអស់លែងទៅដល់តែភ័យពីរឿងកូនហ្នឹងហើយត្រូវការដល់វារៀកខ្លាំងត្រូវការដាក់សេរ៉ូមដល់តែដាក់សេរ៉ូមទៅហើយត្រូវការដាក់ឆ្នាំបន្ថែមទៀតដើម្បីជួយវាមិនដាក់ឆ្នាំបន្ថែមវាទៅជាផន់ផាំងស្មារតីដាក់ឆ្នាំទៅដាក់ឆ្នាំខុសដាក់ឆ្នាំខងងាប់បដោយកូននៅម៉ារំពេចដល់តែងាប់ហើយពិបានពិចារណាហេតុអីបានកូនងាប់បានពិចារណាដាក់ឆ្នាំខុសបញ្ចូលសរុបវាខុសខុសក្បួនណានេះកម្មផលវាទៀងចឹងមើលអត់ឃើញឆ្នាំដែលធ្លាប់ប្រើគ្រប់បែបយ៉ាងទាំងអស់នេះវាទៀងចឹងហើយមួយទៀតអ្នកដែលមានកម្មជារបស់ខ្លួនចឹងឆ្នាំមាននៅផ្ទះដែរពេលដូចគ្នាដែរជឿខ្លួនឯងជាពេទ្យហ្នឹងដឹងថាឆ្នាំនេះត្រូវផឹកឆ្នាំនេះត្រូវដាក់ដល់តែឈឺដល់តែឈឺមកដល់នឹកឆ្នាំនៅឯណានេះនឹកអត់ឃើញទាំងអស់ស្លាប់បាត់បង់ជីវិតដែរនេះជីវិតវាចឹងគាត់មានកំណត់ទៅតាមយើងតែចង់បានប៉ុណ្ណេះប៉ុណ្ណោះបានទេអញ្ចឹងយើងត្រូវគិតថាជីវិតដែលកើតហើយនឹងព្រាត់គឺជាគូនឹងគ្នាអញ្ចឹងអ្វីអ្វីវាមិនទៀងទាត់ទេការដែលយើងយំយើងស្ដាយសំណោះក៏គ្មានបានផលអ្វីដែរត្រង់ហ្នឹងហើយបានអ្នកខ្លះមិនបានពិចារណាទៅឈួតណាទៅឈួតទៅឈួតមកសេចក្តីទុកហ្នឹងចេះតែគិតទៅធ្ងន់ទៅធ្ងន់ទៅអាសេចក្តីទុកហ្នឹងវាកាន់តែគិតទៅកាន់តែខ្លាំងទៅខ្លាំងទៅខ្លាំងទៅយូរយូរចឹងបានអ្នកខ្លះអង្គុយម្នាក់ឯងចឹងទៅអង្គុយសើចញញឹមម្នាក់ឯងនឹកឃើញកំសត់ខ្លះជួនកាលទៅអង្គុយម្នាក់ឯងចឹងទៅនឹកឃើញរឿងកូនដែលនៅជាមួយគ្នាគ្រួសារដែលនៅជាមួយគ្នាដែលជាទីពេញចិត្តចឹងទៅនឹកឃើញទៅសប្បាយណាសប្បាយរីករាយអារម្មណ៍នឹងកើតសប្បាយនឹកឃើញវានៅជាមួយគ្នាចាប់ទៅដល់នឹកឃើញអស់ពីអាសប្បាយមកដល់រឿងសេចក្តីទុកវិញតែទៅអង្គុយយំម្នាក់ឯងទៀតណាយូរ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 ទៅវាកាន់តែធ្ងន់ទៅធ្ងន់ទៅយូរទៅវាទៅជាការថាមនុស្សវិកលចរិតមួយអញ្ចឹងបានសម័យព្រះពីដើមដូចនាងកេសាកូតមីចឹងមានកូនតែមួយគាត់ហើយកូននឹងកើតចាប់ពីកើតមកថ្ងៃណាថាស្រឡាញ់យោស្រឡាញ់ពេញចិត្តថាណាក៏ស្រឡាញ់ដែរស្រឡាញ់ហ្មងកូនប្រុសម្នាក់ហ្នឹងស្រឡាញ់ពេញចិត្តសូម្បីតែក្នុងតកូនណាដែលគេមិនធ្លាប់ពេញចិត្តហ្នឹងគ្រាន់តែកូននឹងកើតមកគឺគេស្រឡាញ់ពេញចិត្តមកដល់តែស្រឡាញ់ពេញចិត្តកូននឹងមិនទាន់បានប្រមាណផងស្លាប់ទៅស្លាប់ដល់តែស្លាប់តែអាសេចក្តីសោកហ្នឹងវាខ្លាំងពេក
កូនស្លាប់ហើយនៅតែមិនទទួលស្គាល់ថាកូនស្លាប់អញ្ចឹងអត់ទទួលស្គាល់ទេគាត់ថាកូនអញមិនទាន់ងាប់ទេកូនអញមិនទាន់ងាប់ទេបីតរពេទ្យងាប់ហើយណាគេសួរថានាងទៅណាយកកូនខ្ញុំទៅពេទ្យអើយកូននាងស្លាប់ហើយទេកូនខ្ញុំមិនទាន់ស្លាប់ទេខ្ញុំទៅពេទ្យនឹងអញ្ចឹងយំបដាបីកូនទៅបដាបានទៅជួបព្រះបាទសក់ម្នាក់ទៅមកវិវត្តសួរថានាងទៅណាខ្ញុំយកកូនខ្ញុំទៅពេទ្យគេដឹងថាកូននឹងស្លាប់បាត់ទៅហើយតែអញ្ចឹងទៅបានព្រះបាទសក់នឹងបានថានាងនេះចូលវិកលចរិតហើយចូលវិញវ៉ាន់លេងដឹងអីហើយតែអញ្ចឹងមែនតែព្រះទេទើបអាចជួយបានតែអញ្ចឹងក៏ប្រាប់តែឥឡូវខ្ញុំស្គាល់គ្រូពេទ្យមួយប៉ាកែនៅឯណាទៅនៅវត្តចេតបុណ្យណាប្រពុតនឹងជាមហាគ្រូពេទ្យធំហើយទៅទៅជាឲ្យកូនឯងហ៎គ្រាន់តែលើអញ្ចឹងបីកូនរត់វឹងចូលវត្តចេតបុណ្យរត់ចូលទៅវឹងកាលណាយកកូនដាក់នៅប្របាទាព្រះអង្គឲ្យព្រះអង្គជួយព្យាបាលព្រះអង្គអត់មាត់ថាម៉េចទេបានលោកថាអើមអីចាំតថាគត់ជួយព្យាបាលបានឥឡូវចេះចាំតរឆ្នាំមកឲ្យតថាគត់ចាំតថាគត់ព្យាបាលកូនឲ្យព្រោះឆ្នាំអីខ្លះទៅបងតរក្របស្បៃមកឲ្យតថាគត់អត់តរក្របស្បៃហើយតរនឹងផ្ទះណាដែលมันមានមនុស្សស្លាប់ផ្ទះណាដែលមានមនុស្សស្លាប់កុំតរយកមកព្យាបាលម្ជាទេបានតលឺរត់វឹងសួរគេគេឲ្យគេមានដល់មានសួរគេចុះផ្ទះហ្នឹងមានមនុស្សស្លាប់ទេប្តីខ្ញុំទៅស្លាប់ខែមុនអូអត់យល់ទេទៅផ្ទះផ្សេងទៀតទៅផ្ទះផ្សេងទៀតនិយាយខ្ញុំទៅស្លាប់ខែមុនទៅស្លាប់ប្រហែលថ្ងៃមុនកូនខ្ញុំទៅស្លាប់ទៅនោះក៏ស្លាប់មកនេះក៏ស្លាប់អត់មានណាថាស្លាប់ស្វាងចេះបណ្ដោយអូណោអញមិនមែនស្លាប់តែកូនអញឯណាផ្ទះឯណាក៏ស្លាប់ដែរអត់មានសល់ម្នាក់សោះស្វាងចេះដើរមកវិញខ្លួនតទេមកមកចូលទៅជួបព្រះព្រះសួរថាម៉េចបានទេនាងកេសាកុតមីបានស្វាយបង្គំព្រះបបិទ្ធព្រះអង្គមិនបានទេទូបង្គំបានយល់អស់ហើយរឿងការកើតនិងការស្លាប់របស់សត្វបានព្រះអង្គសម្ដែងធម៌ទៀតទៅឈប់យំឈប់សោយសោកជ្រះថ្លាទៅសំព្រះបួសណាអានឹងចឹងណានឹងសេចក្តីសោយសោកនឹងវាចឹងហើយដល់តែយើងអត់បានគិតទេយើងធ្វើអត់កើតហើយក៏អត់បានប្រយោជន៍អីទាំងអស់បានតែការកំសត់បានតែការខ្សឹបខ្សួលអញ្ចឹងបានព្រះថាការយំការសោយសោកគឺជាការអត់ប្រយោជន៍ទាំងអស់អត់ប្រយោជន៍យើងមិនមែនថាកូនហើយមិនឲ្យស្រឡាញ់មិនឲ្យអាល័យមិនមែនទេយើងស្រឡាញ់យើងអាល័យហើយប៉ុន្តែយើងត្រូវមានចិត្តពិចារណាថាជីវិតកើតមកមិនទៀងកើតជួបនឹងព្រាត់គឺជារឿងធម្មតារបស់សត្វយើងនៅពេលណាដែលយើងកើតមកក៏ម្នាក់ឯងស្លាប់ទៅវិញក៏ម្នាក់ឯងដែរគ្មានគ្នាទេដូចកូនយើងអញ្ចឹងមកកើតជាមួយផ្ទៃយើងនេះមកកើតក្នុងផ្ទៃយើងជាប្រពន្ធយើងនេះសួរថានាំអ្នកណាខ្លះមកកើតវាមកតែម្នាក់វាហ្នឹងមិនអញ្ចឹងឃើញទេហើយដល់ទៅវិញវាទៅណាវាទៅវិញតែម្នាក់វាទៀតហ្នឹងឃើញទេមានអ្នកណាទៅយើងឃើញទេគេមកក៏ម្នាក់គេគេទៅក៏ម្នាក់គេអញ្ចឹងមិនទៀងទេយើងហើយចុះយើងអីវិញយើងគ្រាន់តែមាននទីជាឪពុកម្ដាយគេចិញ្ចឹមបីបាច់គេតែប៉ុណ្ណឹងប៉ុន្តែគេមករឿងរបស់គេគេទៅវិញរឿងរបស់គេវាមិនមែនរឿងរបស់យើងរឿងរបស់យើងក៏ទៅវិញដូចគ្នាដែរមកម្នាក់ឯងទៅវិញម្នាក់ឯងហើយជួនកាលទៅកម្មផលទៅជួនកាលទៅទាំងប្តីទៅទាំងប្រពន្ធទៅទាំងកូនទាំងចៅអាហ្នឹងយើងទៅតាមកម្មផលប៉ុន្តែមិនងាយទេវាទៅបន្តគ្នាអញ្ចឹងនៅទៅបន្តគ្នាអត់ទៀងទាត់ទេអញ្ចឹងបានសម័យប្រពុតលោកនៅជាពពោទិសាស្ត្រលោកពិចារណាឃើញធម៌ពិចារណារឿងជីវិតនឹងវាតែងតែស្លាប់រាល់ថ្ងៃនឹងជីវិតយើងស្លាប់រាល់ថ្ងៃទេញោមប៉ុន្តែយើងអត់បានគិតដល់តែពេលអស់ដង្ហើមហើយបានយើងតែដឹងថាស្លាប់យើងគិតមើលយើងសពថ្ងៃស្លាប់ទៅតាមពេលវេលាទាំងអស់តែគ្នានឹងស្លាប់ពីវ័យឥឡូវពីមុននៅកម្មាដោយតែកូនដែរនឹងឥឡូវស្លាប់អវ័យក្មេងនឹងមកវ័យចំតុងមកវ័យមានគ្រួសារទៅទៀតស្លាប់អវ័យគ្រួសារទៅជាតាទៅជាយាយទៅទៀតស្លាប់អតាយាយទៅជាខ្មោចតាខ្មោចយាយទៅគេនេះស្លាប់ទៅទីបំផុតទៅទាំងអស់ស្លាប់ទាំងអស់នឹងគ្រាន់តែថាយើងអត់បានគិត
តែយើងបានគិតគឺយើងអត់មានការសោយសោកអត់មានការកាតទុកអីទេយើងមានតែការរីករាយនៅក្នុងជីវិតដែលយើងបានរស់រៀនមានជីវិតហើយរស់នៅជាមនុស្សទៅទៀតអានឹងអញ្ចឹងណាអញ្ចឹងយើងគប្បីពិចារណាអញ្ចឹងនឹងលោកគ្រូពេទ្យសម្បត្តិនឹងគប្បីពិចារណារឿងហ្នឹងហើយកុំពិចារណាឲ្យវាទៅរកការពិចារណាកូនជាទីស្រឡាញ់ទីពេញចិត្តបើពិចារណាអញ្ចឹងចោះគេដែរផ្ទះគេដែរគេមានកូនគេគ្រប់គ្នាស្លាប់ដែរចោះគេយ៉ាងម៉េចដែរគេអត់ការទុកឯយ៉ាងម៉េចការទុកតែម្នាក់យើងឯយ៉ាងម៉េចការទុកអាទាំងអស់តែគ្នានោះប៉ុន្តែវាអត់បានប្រយោជន៍អីទាំងអស់ពីការការទុកហ្នឹងយើងមានតែធ្វើចិត្តយើងឲ្យរីករាយឡើងវិញខំប្រឹងធ្វើការធម្មតាហើយធ្វើបន់ទៅកសាលឲ្យកូនរបស់យើងគឺជារឿងជាកតាបកិច្ចដែលយើងត្រូវធ្វើតទៅទៀតហើយត្រូវគិតអំពីរឿងខ្លួនយើងអំពីកូនចៅយើងតទៅទៀតចេះដឹកនាំឲ្យវាចេះធ្វើល្អចេះធ្វើបន់កសាលនេះជីវិតវាអត់ទៀងអញ្ចឹងណាអញ្ចឹងយើងគប្បីពិចារណាដាប់បានណាលោកគ្រូពេទ្យនឹងអញ្ចឹងណាឈប់គិតឈប់សោយសោកឲ្យទៅអត់ប្រយោជន៍អីទេហើយកូនយំសោកយ៉ាងហ្នឹងក៏ដោយបើសិនជាកូននឹងគេឃើញយើងយំសោកអញ្ចឹងក៏គេអត់សប្បាយចិត្តដែរគេអត់ពេញចិត្តគេអត់ឃើញចង់បានយើងយំសោកសឹកសួលអញ្ចឹងទេវាឃើញយើងនេះរងទុកទៅវិញហើយយើងធ្វើខ្លួនយើងឲ្យពិបាកទៅវិញទេអត់បានផលអីទេអញ្ចឹងយើងកុំសោយសោកតទៅទៀតកុំសោយសោកតទៅទៀតមើលទៅសេចក្តីស្រឡាញ់ហ្នឹងมันធម្មតាទេខ្លាំងណាស់មួយខែតទៅហើយនៅតែនឹកឃើញនៅតែសម្រក់ទឹកភ្នែកនេះអញ្ចឹងបានន័យថាកូននឹងវាពេញចិត្តវាជាទីស្នេហាជាទីរុងរឿងបើសិនតើគិតថាអនាគតនឹងកូននឹងຕົកស្នងតកូលអស់វាអញទៅគឺកូននឹងតែមកជាទីសង្ឃឹមណាដល់តែมันបានដូចសង្ឃឹមអញ្ចឹងបានព្រះលោកពោលសម្ដែងថាសេចក្តីប្រាថ្នារបស់មនុស្សគឺมันបានដូចបំណងឡើយណាมันងាយបានដូចបំណងទេអ្វីដែលជាសេចក្តីប្រាថ្នាដូចបំណងដែលយើងប្រាថ្នាបានណាឲ្យបានទៅតាមបំណងរបស់យើងប្រពុតលោឲ្យយើងខំសាងឲ្យមានសទ្ធាជឿបន់ជឿបាបឲ្យយើងមានសិលយ៉ាងហោចក៏សិល5មានចាកៈចេះធ្វើទានមានបញ្ញាចេះស្គាល់បន់បាបគុណទោសមានការស្ដាប់ធម៌អាហ្នឹងយើងសាងសន្សំអាហ្នឹងបានគឺយើងប្រាថ្នាបាននៅក្នុងចិត្តរបស់យើងដូចដែលយើងគិតបានប៉ុន្តែយើងអត់ងាយហើយរឿងជីវិតរបស់យើងក៏មិនងាយតាំងនៅអញ្ចឹងបានប្រពុតជាម្ចាស់លោកសម្ដែងថាកិច្ចឆៈមនុស្សោបដិលាភោលោកថាការពេញភាវៈជាមនុស្សគឺជាការក្រមនុស្សនឹងវាក្របានពេញជាមនុស្សនឹងណាស់ហើយការកើតឡើងជាមនុស្សហើយលោកថាក្រនឹងបានរស់នៅជាមនុស្សនឹងយូរថែមទៅទៀតនេះក្រអញ្ចឹងវាក្រនឹងបានរស់នៅយូរតែតាមជីវិតរបស់យើងបើសិនជារស់នៅបានយូរស្រួលយើងគ្រប់គ្នានោះអ្នកណានោះចង់ស្លាប់អត់ទេចង់រស់ដូចតែគ្នានឹងបើបានតែចង់បានដូចចិត្តចង់បានរស់នឹងរស់មិនឲ្យស្លាប់ត្មងនោះបើយើងចង់បានដូចចិត្តប៉ុន្តែវាអត់បានទេអត់បានអត់បានទាំងអស់ណាអញ្ចឹងយើងត្រូវពិចារណាចំណុចនឹងយកហេតុផលអំពីចំណុចនឹងយកមកពិចារណាវិញដើម្បីដោះចិត្តយើងណាកុំឲ្យទៅគិតទៅធ្ងន់រឿងចំណុចនឹងបើសិនជាគិតអំពីកូនខំប្រឹងធ្វើការហើយធ្វើបន់ទៅឲ្យកូនថ្វាយបង្គំឬក៏មានពេលអប់រំចម្រើនសមាធិទៅឧទ្ទិសកុសលឲ្យកូនទៅគឺជារឿងល្អទៅវិញហើយត្រឹមត្រូវទៀតណាវាជាជាងដែលយើងគិតពីការសោយសោកគឺខាតពេលវេលាហើយអត់បានអីទៅទៀតខាតទាំងការងាររបស់យើងខាតទាំងប្រយោជន៍ហើយបើសិនជាសេចក្តីទុកតែយើងមួយដែលយើងហាក់ដូចជាមានបញ្ហាក្នុងសន្តានចិត្តរបស់យើងអញ្ចឹងយើងធ្វើអត់កើតចោះកូននៅពីរនាក់ទៀតចោះក្រុមគ្រួសារទៀតតើយើងគិតយ៉ាងម៉េចណាអញ្ចឹងយើងត្រូវគិតអំពីចំណុចទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវពង្រឹងស្មារតីឲ្យរឹងមាំឡើងវិញធ្វើជាឪពុករបស់គេទៀតណានៅកតាបកិច្ចទៀតដែលត្រូវគិតតែត្រូវធ្វើច្រើនទៀតអញ្ចឹងបើសិនជាយើងពិបាកតែមួយមិនអ្នកក្នុងតកោនឹងអត់ប្រាប់បាទទាំងអស់អាត្មាជឿតែអញ្ចឹងបើលោកគ្រូពេទ្យសម្បត្តិនឹងកើតទុកមួយធ្ងន់ជាងគេលែងទៅអីកើតសួរប្រពន្ធនឹងសบายចិត្តទេរីករាយកើតទុកដែរហើយចុះកូនកូនទៀតសួរថាសบายចិត្តទេកើតទុកដែរចុះម៉ែឪសบายចិត្តទេកើតទុកដូចតែគ្នានេះបើទៅទាំងអស់គ្នាអញ្ចឹងយើងគួរពិចារណាចំណុចនឹងឡើងវិញ
ហើយដោះចិត្តពង្រឹងស្មារតីតាំងស្មារតីឲ្យធម្មតាឡើងវិញហើយបំពេញការងារបន្តទៅទៀតបំពេញកតាបកិច្ចជាកូនជាឪពុករបស់គេថែមទៅទៀតនឹងចឹងណានឹងសូមជម្រាបជូនប៉ុណ្ណឹងទេហើយមកទេកចារដែរព្រះធម៌ទេសនាមិនបន្តទៅទៀតទេសូមបញ្ចប់ប៉ុណ្ណេះចុះហើយមុនបញ្ចប់សូមលើកឡើងបុណ្យកុសលទាំងអស់នេះសូមឧទ្ទិសជូនចំណាយផ្លានិសង្ឃបុណ្យដែលលោកឪពុកអ្នកម្ដាយក្រុមគ្រួសារបានធ្វើនៅក្នុងថ្ងៃនេះក៏សូមកុសលធម៌ទាំងអស់នេះឧទ្ទិសជូនទៅដល់កូនប្រុសនេះឈ្មោះអីអូចង់ដឹងពីរឿងថាម៉េចក៏យល់សពឃើញមកពីយើងឃើញហ្នឹងវាចេះរឿងការយល់សពគឺវាជារឿងនិមិត្តមួយដែលកើតឡើងក្នុងដំណេកវាមកពីយើងជាប់ចិត្តយើងនឹកគិតហើយដល់ចឹងទៅអារម្មណ៍ទាំងអស់ហ្នឹងវានៅតែនឹកឃើញកូនឬក៏នឹកឃើញពួកម៉ាឬក៏នឹកឃើញអ្នកដែលស្លាប់ហ្នឹងហើយដល់ចឹងទៅដល់តែដេកទៅវាជាប់អាចិតហ្នឹងទៅវាទៅជានិមិត្តឃើញតែគេហៅថាយល់សពយល់សពហ្នឹងទៅជានិមិត្តឃើញមានដែរអ្នកខ្លះស្លាប់ទៅគឺមាននិមិត្តយល់សពឲ្យយើងឃើញចឹងដែរវាមានដែរវាមិនអត់ទេអញ្ចឹងអារឿងយល់សពឃើញក៏បានតែយល់សពទៅវាអត់បានអីទេបានតែសពតែប៉ុណ្្នឹងឯងអត់មានបានអីចុះខ្ញាក់ដឹងខ្លួនមកបានអីអត់មានទេដូចតែគ្នាមានជាសពឃើញនឹងអញ្ចឹងណាអញ្ចឹងសូមឲ្យកូនប្រុសនឹងបានទៅកាន់សុគតិភពដល់អំណាចកសលធរដែលឪពុកម្ដាយបានបំពេញថ្ងៃនេះក៏សូមឲ្យសេចក្តីសុខសេចក្តីចម្រើនកើតមានដល់កូនដែលបានស្លាប់បាត់បង់ជីវិតនឹងទៅសូមឲ្យបានតកើតក្នុងឋានសួគ៌ទេវលោកដល់អំណាចផ្លានិសង្ឃបណ្ឌិតហើយក៏សូមអំណាចផ្លានិសង្ឃបណ្ឌិតក៏សូមឧទ្ទិសទៅដល់ឧបជាយាចាក្តីក្រុមគ្រួសារដែលជាញាតិសន្តានក្នុងអតីតក្តីហើយញាតិសន្តាននៅក្នុងសង្សារវត្តក្តីក៏សូមទទួលចំណាយផ្លានិសង្ឃបណ្ឌិតបានរួចចាកសេចក្តីទុក្ខសោកគ្រប់បែបយ៉ាងដល់អំណាចកសលធម៌ទាំងអស់នេះសូមជូនដល់ឪពុកម្ដាយដែលរស់នៅក៏ដូចជាជីដូនជីតាព្រមទាំងលោកយាយលោកតាទាំងអស់សូមជួយប្រទះតែសេចក្តីសុខសេចក្តីចម្រើនប្រះចាក់ទុកប្រះចាក់ភ័យប្រះចាក់ឧបទ្រពចង្រៃប្រះចាក់សេចក្តីសោកគ្រប់បែបយ៉ាងដល់នៅសេចក្តីសុខសុភមង្គលជានិច្ចនិរន្តរ៍តរៀងទៅបរិបូរទៅដោយសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិទីបំផុតរំលត់ទុកគឺព្រះនិព្វានគ្រប់គ្រប់គ្នាកំបីខានឡើយសូមអនុមោទនាสัทธัมมนาจิยทอประกอบได้อังปรัมไปตรภาจิยกันดองดำนาพระอารยาบอกก็เจียมจาจิยคลายดาตรองขนองเทรยายังจนได้ปราธนาในพระนับเปียนเอาโจเจอกันพระนับเปียนพระทอเลยเจียทอดเมื่อเกียรมวัดตามในเครื่องตามเครื่องเป็นลายเกียรทอดอ่อนดำเกียรต้นยางสัตว์เจนจาสังสารตกยมประกาศนาสงกราถวายมังคุมในประสาทธรรม